ចាំងអេចអើយចាំងអេចចាំងអេខ្ទិះដូងចាំងអូនខ្ទិះដេកសាមញ្ញសាមញ្ញក៏តែវាឆ្ងាញ់អាហ្នឹងគំថាចេកអាំងក៏ដោយក៏គេមានក្បួនមានខ្នាតក៏ដែរយកចេកកម្រិតណាមកធ្វើណាទុំប៉ុណ្ណាខ្ចីប៉ុណ្ណាបានរសជាតិអាំងចេកមកវាចេញមកឆ្ងាញ់ចេកអាំងគេសកាត់វាតប៉ែតប៉ែចឹងតែបាទយើងជឿចិត្តនិយាយថាតប៉ែដូចចេកអាំងហ្នឹងគេសកាត់វាអញ្ចឹងហើយគេយកវាទៅអាំងបាត់គេអាំងវាសពតសពតម្ដងរួចហើយគេហាលហាលហើយគេអាំងអាំងហើយគេសកាត់សកាត់ហើយគេលាបទឹកខ្ទិះនេះខ្លាំងគាត់ឆ្ងាញ់ជាសាទឹកខ្ទិះហ្នឹងតាខ្ទិះដូងវាមានសាច់ដូងរៀងព្រៃព្រៃទេដូចទឹកអំបិលបន្តិចបន្តិចអញ្ចឹងណាវាឆ្ងាញ់ណាស់ខ្ទិះដូងស្រោចហ្នឹងឆ្ងាញ់ត្រង់ហ្នឹងឡើយគាត់ហ្នឹងអីរុំចាំងអេចេកអាំងនៅម្ដុំក្រោយអង្គុនលុចក្បែរផ្សារកដាលហ៎គាត់ថាសបុលចេកគាត់ថ្ងៃនេះអត់សូវស្អាតទេមេឃវាភ្លៀងអញ្ចឹងទៅសបុលមិនសូវស្អាតរដូវសបុលចេកគាត់ស្អាតស្អាតណាតែខ្ញុំជឿចិត្តចេកចោចេកទុំអញ្ចឹងវាផ្អែមជាងណាមានតាំងពីសំចេកសំចេកអាំងសំចេកស្ងោរយទៅទីក្រុងចេកហ៎កន្លែងគាត់នោះចេក1080លានមកអាំងលក់ដាច់ណាអូគេរុំតែណែនណែនភ្ញៀវពេញពេញរហូតហ្មងយទៅចេកគាត់លក់សាហាវមកថ្ងៃមួយថ្ងៃចេកកន្លែងគោមួយថ្ងៃ80 ស្និត80ស្និតទៅ100ស្និតអញ្ចឹងឯងបានចាស់ពីដើមគាត់ថាចេះឲ្យប្រកាសប្រាក់រត់តាមរោមានជំនាញហ្មងតែគាត់ចឹងលក់ចេកអាំងគឺច្បាស់លាស់លើចេកអាំងសំអាំងគាត់នឹងហ្មងមួយថ្ងៃមួយថ្ងៃគេរុំតែគាត់ឈូឆោអ៊ូអោចាប់ពីម៉ោង9ព្រឹករៀបចំអាំងចេកនឹងមានគេឈប់តែងហោហាយផ្លូវ19ក្រោយវត្តសារាវ័នមកហ៎ជីទៅដឹងឃើញម្ដុំក្រោយអង្គុនលុចនឹងគាត់លក់ដាច់ណាស់ហើយនៅម្ដុំនឹងនោះតែចាំងអេគាត់ថ្ងៃមិញនេះហើយក៏ទៅហ្វាន់ម៉លហៅកាហ្វេផឹកនឹងឃើញគេដាក់ស្តង់លក់សភៅហ្នឹងក៏តែងបានសភៅ2ក្បាលមក Before the coffee get cold សភៅហ្នឹងល្បីណាគេល្បីថាល្អអានជាមួយខ្ញុំសាអានមើលសិនគេចាញ់យូរដែរហើយល្បីខ្លាំងណាស់ទៅបានតែងយកមកអាននេះហើយបានសភៅ Novel ខ្មែរមួយក្បាលដែរវាមានអតិទេពសភៅនេះក៏ដូចឃើញគេល្បីដែរខ្ញុំឃើញណាគេទេដូចថត TikTok ពីសភៅហ្នឹងឯងហីมันច្បាស់ទេតែឃើញប្រហែលក្របរបៀបចឹងអញ្ចឹងណាក៏បានមួយក្បាលយកមកសាកមើលដែរទៅឯងយប់ឡើងកាត់វីដេអូរួចហើយញ៉ាំផ្លែឈើឲ្យសាច់ស្អាតអានសភៅមុនចូលដេកអានសភៅធរចាប់បានប្រហែលក្បាលដែរសភៅអភិធម្មហើយឥឡូវចូលដល់វគ្គមើល Novel ម្ដងនេះណាពីរក្បាលនេះក៏ល្បីដែរមើលចាប់ឲ្យពីរក្បាលហ្នឹងល្អរបស់គេហ៎ល្អដូចគេល្បីមែនតែអានទៅអា Surrounded by Idiot ហ្នឹង Atomic Habit ហ្នឹងពីរមុខហ្នឹងល្អជាមើលអា Before Coffee Get Cold ហ្នឹងសិនបើថាល្អអានអីខ្ញុំចែកម្លែកតាមក្រោយទៀតបាយបាយ